ទី135ដែរ បាទ គឺបារមីពូមានតជោសែនជ័យ អរិយស័ត បាទ រិយស័ត អង្គញាផិន អង្គញាអង្គសៀ ចា អង្គញាអង្គសៀ ហើយកំពូលពេជ្រទាបាញ់សែនជ័យព្រៃវែង សម្ដេចវិជ័យសេនាទាបាញ់កំពុងតែនាំមុខដាច់បាត់ហើយ វិជ័យសេនា ដាច់បាត់ហើយ លឿនលយដាច់ប៉ាត់ ចា 270នេះលឿនមែនតែន។ បាននិយាយអំពីលោកអង្គញាអឹងសៀ គឺបាននាំទូកចូលរួមក្នុងព្រះពិធីអំប៉ុណ្ណឹងនេះច្រើនណាស់។ លោកថាមួយជីវិតរបស់លោកពេលចាស់នេះ គឺដាក់ទុនទៅនឹងទូក នៅកំពង់ចាម សប្បាយរីករាយ ទឹមជើងអាចថ្មីថ្មីស្រីចែសែនតែជះនេះ បាទ ចា ចា។ គណៈនេះ កំពូលទាបាញ់សែនជ័យរបស់សម្ដេចពិជ័យសេនាទាបាញ់ឧត្តម សូមអធិស្ឋាន សូមចាប់យកទូកគូទី134 ទូកគូពិសេសជប់ច័ន្ទសែនជ័យ បដូរទៅនៅខ្សែទឹកខាងក្រៅ លេខសុំសុំ បាទ គូទី135 35ទេ ចា 35 បាទ គឺខ្សែទឹកខាងក្នុង កំពូលពេជ្រទាបាញ់សែនជ័យ បាទ ឈ្នះការពីជើងទី1 ឥឡូវជើងទី2ឈ្នះ ដាច់ទៀតហើយ ទទួលការឧបត្ថម្ភពីសម្ដេចវិជ័យសេនាទាបាញ់។ បាទ ឥឡូវយើងឃើញហើយ បន្តទទួលបានជ័យជំនះទៅលើបារមីពូមានតជោសែនជ័យរបស់លោកអង្គញាសៀ ចា។